វាមិនមែនឆ្លាតទេអានឹងមានន័យថាមកកាន់ការចងចាំរបស់យើងតាអើហ្នឹងឯងអានឹងចង់ចាំដូចប៉ោកម្លាំងតាអូយនៅមុនរត់សំឡេងហ្នឹងអូឡូឌីឡូឌីយាយយាយឡូឌីលេណូណូអាំណូអាំស្គាល់អត់ទេបាត់ល្បីមួយដែរដូចបាត់អីគេដូចនឹងសម្លាញ់បងទៅសម្លេងនេះនៅមុនរត់ឯងស្ដៀងតែមុនវងស្ដាប់ច្រឡំអូឡាស្អីអូឡាស្អី